ស្លាប់ហើយ អូស្លាប់ជំនាន់ណាអីស្លាប់ភាសាអីនោះ កដៅខំ កដៅខាំ ចា អេដូចមិនដែលលឺអ្នកណាស្លាប់ទៅកដៅខាំយាយដល់ពោះចិត្តថា អូយអាកដៅហ្នឹងវាមានពឹសហើយយើងវាមិនដឹងណាចៅ កដៅមានពឹសទៀតកាន់លើហ្នឹងហើយបាច់យកចោះស្អីណោះធ្ងន់ទេមើលមើលម៉ាស៊ីនមើលអីវាតិចមើល ទៅណាចៅអេចៅទៅណាអីវ៉ាន់យាយចៅចៅអើយយាយអត់បានឡើងទេចៅអូយយាយបានយាយទៅណាអូយលោកអើយលោក ពូសួរក្មួយឯងនេះអីវ៉ាន់ទាំងអស់ហ្នឹងឯងក្មួយឯងយកទៅលក់បានប្រមាណរស់បានមួយជីវិតដែរអូមើលទៅគាត់មើលមើលទៅអាយុសកលជីដូនក្មួយឯងទៅហើយមើលមុខហ្នឹងមានជំងឺផងណែបើគាត់ឈឺហើយគាត់យំនឹងកាំងបេះដូងស្លាប់ក្មួយឯងមិនដែរមានវិបដិសារីអត់បាបក្មួយ យាយទៅណាយាយ អូយអង្គុយចំឡានក្រុងយកអីវ៉ាន់ទៅរៀបលក់នៅផ្សារហ្នឹងចៅអើយ អូយាយចាំឡានក្រុងនៅម៉ោងណាមកមកជីកង់3ខ្ញុំមកយាយ អូយមិនជិះទេកង់3ថ្លៃណា ឥឡូវដល់ណា ទៅផ្សារព្រែកភ្នៅយើងហ្នឹង សាព្រៃភ្នៅ ចា អូយអង្គុយចាំយូរណាឡានក្រុងហ៎មកឲ្យខ្ញុំខ្ញុំយកតែ10000នេះទៅព្រៃភ្នៅហ៎ អូយ10000ទៅអត់រួចទេចៅអើយថ្លៃណាស់ឲ្យយាយចាំឡានក្រុងចតអីហ៎ អូយាយយកមកឥឡូវឲ្យ5000មកមិនដែរមកឡើងមក ពាន់ហ៎ បាទ ច្បាស់ណាស់ មកមកមកឡើង5000នេះ តែអីវ៉ាន់យាយនេះស្ពីងស្ពងច្រើនណាស់ណា មកអីទេខ្ញុំជួយមកមកយាយយាយងើបអីមក អាបើជួយ ជួយលើកដាក់មក អរគុណណាចឹង មកវាយនឹងមានអីអីមកមកមកខ្ញុំលើកបាច់ទេមកចាំយាយចាំមកឡើងទៅនេះមកមកមកបាទតោមកយាយបាទនេះបាត់បាត់បាត់យាយគួយហឹបណាបើយាយមួយថ្ងៃលក់ចំណេញបានគ្រាន់ដែរ ចំណេញតិចតួចតិចតួចហ្នឹងចៅអើយ អីអីតានៅរស់ទេយាយ អូប្តីខ្ញុំអីស្លាប់ហើយ អូស្លាប់ជំនាន់ណាអីស្លាប់ភាសាអីនោះ កដៅខំ កដៅខាំ ចា អេដូចមិនដែលលឺអ្នកណាស្លាប់ទៅកដៅខាំយាយដល់ពោះចិត្តថា អូយអាកដៅហ្នឹងវាមានពឹសហើយយើងវាមិនដឹងណាចៅ កដៅមានពឹសទៀតហើយកដៅស្រុកណានោះអើយយាយហើយយាយមានកូនដែរ មានកូន13ហ៎ កូន3នាក់ ចា ហើយបានធ្វើការគ្រាន់ដែរកូនយាយ ហឹមចៅហើយកូនទី1ហ្នឹងខាងទេសចរ ទេសចរ ចា អឺក្រសួងទេសចរគ្រាន់បើតាហើយមិនក៏ឲ្យម្ដាយពិបាកម៉េច អូយមិនមែនទេសចរហ្នឹងធ្វើការក្នុងក្រសួងហ្នឹងអីណា ឲ្យគេវិញ ទេសចរហ្នឹងគឺវាដើរលេងពួកម៉ាក់បនភឿនមួយថ្ងៃមួយថ្ងៃអត់ដែរចូលផ្ទះទេវាបំផ្លាញលុយយាយអស់ហើយ អាអូខ្ញុំស្មានតែខាងក្រសួងទេសចរអីយាយអើយហើយដល់កូនទី2 កូនទី2ដុកទ័រ ដុកទ័រ ចា ទេដុកទ័ររលួយបានណាមិនក៏ឲ្យម្ដាយពិបាកម៉េច មិនមែនដុកទ័រវះកាត់ដូចពេទ្យកាល់ម៉ែតពេទ្យលោកសង្ឃអីណា ណាឲ្យចុះដុកទ័រអីវិញ អើយចាក់ថ្នាំជ្រូកតាមភូមិហ្នឹងណា អូយឲ្យចុះមិនក៏មិននិយាយតែពេទ្យចាក់ថ្នាំជ្រូកតាមពូមកឲ្យចុះកូនទី3 អូកូនទី3គេខាងរាវ ខាងរាវអូខាងរាវរកដូចថារ៉ែរាវរកខាងឧស្ម័នខាងអីណាមីនេះមានអាហ្នឹងការងារហ្នឹងធំដុំតា អូយមិនតែរាវអីខាងហ្នឹងឯណា ហើយស្អីគេវិញ ខាងរាវលៀសក្នុងទន្លេហ្នឹងណា អេអាមិនទៀតហើយខ្ញុំឲ្យបាក់ចង្កេះដោយសារយាយរហូតនេះចាអេខូចសង្ស័យខូចហើយនេះ មកចៅចៅអើយ មិនទេយាយអើយនេះសង្ស័យអស់ហ្គាសក៏មិនដឹងនេះ ចៅឯងជិះអត់មើលយ៉ាមើលអី អើយយាយនេះមាន10000នេះយាយខ្ញុំឆក់សិនមើលខ្ញុំរកមើលហ្គាសចិត្តចិត្តហ្នឹងនេះ មានតាចៅណែយកទៅចឹងណាទៅទៅទៅយកទៅ អេដល់កហ្មងអឺយាយអើយអត់មានអាកន្លែងនេះហ្គាសទៀតទេយាយមើលយាយចុះសិនមើលខ្ញុំខ្ញុំមើលម៉ាស៊ីនមើលអីវិញទីក្រវានេះចុះចុះសិនមើលយាយណាតុកតុកឲ្យបានលើហ្នឹងហើយបាច់យកចុះស្អីណោះធ្ងន់ទេមើលមើលម៉ាស៊ីនមើលអីវាតិចមើល ទៅណាចៅអេចៅទៅណាអីវ៉ាន់យាយចៅចៅអើយយាយអត់បានឡើងទេចៅអូយយាយបានយាយទៅណាអូយលោកអើយលោកអូយអូយបែបាននៅពេញហ្នឹងលោកអើយ យាយយាយយាយកើតអីហ្នឹង អូយចៅអើយចៅអាកង់3ឲ្យយកឲ្យបែបានយាយទៅអស់ហើយឲ្យយកលុយយាយ10000ទៀតឲ្យបែបានយាយនៅក្នុងនឹងទាំងអស់ អូនអូនអូនឯងចូលទៅមើលគាត់បងកតាហ្នឹងតិចមើលអូនមើល យាយ យាយអត់អីទេតែយាយវាឈឺចាប់រឿងវាយកអីវ៉ាន់យាយទៅនេះ អូនហើយរត់ទៅណា ខ្ញុំមានរត់ណាខ្ញុំជិះកង់3ខ្ញុំតា ជីកង់3ឲ្យយកអីវ៉ាន់យាយទៅទៅណា ខ្ញុំ អត់យំហ៎ អត់រឿងពូមែន ហេមិនរឿងអញទេប៉ុន្តែអីវ៉ាន់គាត់ហើយប៉ុណ្ណឹងណាឲ្យលក់បានប្រហែលតែទៅយកយកទៅឲ្យគាត់វិញអញប្តឹងប៉ូលីសឥឡូវហ្នឹងអញហៅប៉ូលីសមកចាប់អូសយកទៅឥឡូវហ្នឹងទៅទៅយកទៅឲ្យគាត់វិញមកបើកតិចតិចអញបើកតាមក្រោយតែរត់រឿងហ่ะ ណ៎យាយយកបានមកវិញណ៎ ទៅទៅយកយកទៅឲ្យគាត់មានអីវ៉ាន់នេះខ្លះយាយយាយមានអីវ៉ាន់នេះខ្លះឲ្យវាយកចូលមក នៅលើហ្នឹងនៅលើហ្នឹងអីវ៉ាន់របស់យាយទាំងអស់ហ្នឹងចៅអើ ទៅ យ យកឲ្យអស់មក អូយលោកអើយលោក អូយយាយមកតែអញ្ចឹងក៏យំស្រែកមុំដែរ នៅមានអីទៀតយាយ នៅទៀត នៅអី លុយ10000កដាស់5002 អូចាំទៀតឲ្យលុយគាត់ហ៎ 10000សោះក៏ចង់បានដែរយាយ ហើយបើឯងមិនចង់បានឲ្យបើករត់អីលឿនម៉េះ គេបើកកញ្ចក់ហ្គាហ៎ អូយចាក់គេឯងឃើញលឿនស្លុយហ៎អាអូនពូសួរក្មួយឯងនេះអីវ៉ាន់ទាំងអស់ហ្នឹងឯងមួយឯងយកទៅលក់បានប្រមាណរស់បានមួយជីវិតដែរអូមើលទៅគាត់មើលមើលទៅអាយុហ៎សកលជីដូនក្មួយឯងទៅហើយមួយមុខហ្នឹងមានជំងឺផងណែបើគាត់ឈឺហើយគាត់យំនឹងកាំងបេះដូងស្លាប់ហ៎ក្មួយឯងមិនដែរមានវិបដិសារីអត់បាបហ៎ក្មួយមនុស្សចាស់ហ៎មើលយាយចង់ឲ្យវាធ្វើម៉េចនិយាយមក អើយចៅអើយចៅឲ្យតែបានរបស់របរមកយាយវិញយាយអត់មានចង់ធ្វើស្អីទេយាយឲ្យហៅសកម្មឲ្យឲ្យវាទៅចោះ ណែយល់ល្អសាពះសុំទោសគាត់ហ៎សុំខមាទោសគាត់ហ៎ថ្ងៃក្រោយអត់មានធ្វើអញ្ចឹងទៀតទេធ្វើអញ្ចឹងក៏មិនរួចខ្លួនដែរណែមានផ្លាកលេខមានអីនៅពេញហ្នឹងតាណាក៏មានកាមេរ៉ាដែរ សុំទោសយាយ អើយបានហើយបានហើយចៅអើយប៉ុណ្ណឹងបានហើយហើយថ្ងៃក្រោយកុំធ្វើអញ្ចឹងទៀតណា បាទយាយអរគុណពូ អើទៅចុះ ម៉ាក់យាយខ្ញុំអត់មានអីជូនទេខ្ញុំមានតែថ្នាំរស់វិញជូនម៉ាក់យាយ អូថ្នាំដល់ថ្មិញម៉ាក់អីគេហ្នឹងចៅ ម៉ាក់ Anchor អូល្អប្រា ចាល្អប្រយទៅគេមាន4ប្រភេទអញ្ចឹងណាបើម៉ាក់យាយថ្មិញអត់សអត់ស្អាតលក្ខណៈថ្មិញឲ្យលាក់ស៊ីលើកដល់ចាញ់យើងឈាមឬមួយក៏អីអញ្ចឹងណាម៉ាក់យាយប្រើទៅក្នុងតែល្អហ្មង នេះមើលថ្មិញពួកខ្ញុំឯងសស្គូហ៎ ចា ដូចប្រើអាហ្នឹងហើយ អរគុណណាយចៅទាំងពីរណា ហើយឥឡូវហ៎ថ្នាំដល់ថ្មីហ្នឹងគេចែកចាយទូទាំងពិភពលោកហើយ ចា អញ្ចឹងហ៎ បាទ 25ប្រទេស ចាចា ហើយមានបោះកូនក្មេងទៀត អូមានបោះកូនក្មេងទៀត បាទ ចា ឥឡូវយាយនឹងបានអីទៅឯនេះ អូទៅជាមួយខ្ញុំទៅទៅចាប់ខ្ញុំជូនទៅដាច់ធ្វើប៉ុននេះធ្វើឲ្យណាណីមកអូនអូនជួយយកអីវ៉ាន់គាត់ដាក់លើឡានបោះមកខ្ញុំជួយយក